បងប្អូនឃើញអត់ចានៅក្នុងចានៅក្នុងចានៅក្នុង SV ចាប្រាប់បងប្អូនអស់ហើយចាប្រាប់បងប្អូនអស់ហើយចាតើឆ្នាំ3ចាឆ្នាំ3ដែលមានរាសីមិនល្អហ្នឹងគឺមានអីគេខ្លះចាឆ្នាំ3ដែលរាសីមិនល្អប្រចាំឆ្នាំ ក ចា លមម៉ែឆ្លើយ ចាសម្រាប់ឆ្នាំ2025ចានេះបងប្អូនមើលលាភសំណាងគាត់ពី40ហើយនឹងអាជ្រូកនោះគឺ30ចាអាជ្រូកហ្នឹង30ហ្នឹងមើលទៅប្រហែលជាមានបញ្ហាបើសិនណាទៅតែងងើលចង់និយាយចឹងណាអាជ្រូកហ្នឹងណាចាហ្នឹងហើយពីព្រោះបងប្អូនមើលទៅតាលាភសំណាងរបស់អាជ្រូកហ្នឹងគឺ30%ទេចា នឹងអាចមាន ពាក់កណ្ដាល ចាក្រោម40 30ជឿតិចបំផុតចាបើសិនណាជានៅតែងងើលនឹងមានបញ្ហាចាតែបងប្អូនមានចិញ្ចៀនចាតែភាគច្រើនបងប្អូននៅខេត្តហើយនឹងនៅប្រទេសក្រៅចិញ្ចៀនហុងស៊ុយណាចាគឺមាននៅបងប្អូននៅខេត្តហើយនឹងនៅប្រទេសក្រៅចាដោយសារអីដោយសារតែគ្រឿងទាំងអស់នេះធ្វើឲ្យចាផ្លូវចិត្តផ្លូវអារម្មណ៍ ធ្វើឲ្យផ្លូវចិត្តផ្លូវអារម្មណ៍យើងចាផ្លូវចិត្តផ្លូវអារម្មណ៍របស់មនុស្សម្នាក់ម្នាក់ដែលបានប្រើគឺធ្វើឲ្យមានចិត្តស្ងប់ចាបើសិនណាជាមានរឿងអ្វីកើតឡើងចំពោះខ្សែជីវិតបងប្អូនចាចំពោះខ្សែជីវិតបងប្អូនណាចាគឺបងប្អូនត្រូវតែទំនាក់ទំនងជាមួយដើម្បីយើងចង់ដឹងថាចរិតរបស់មនុស្សហ្នឹងវាយ៉ាងម៉េចវាមនុស្សហ្នឹងចង់ធ្វើអ្វីយើងគឺយើងអាចទំនាក់ទំនងបានចា ដោយសារអីដោយសារ SV មានវិធីចាមានវិធីនៃការទំនាក់ទំនងនៅវត្ថុស័ក្តិសិទ្ធិរបស់យើងចាមកអញ្ចឹងអត្តចរិតរបស់មនុស្សនេះតាមខែចាតាមខែណាបងប្អូនចាតាមខែពីមករារហូតទៅដល់ធ្នូខ្មែរយើងចាក្បួនខ្មែរយើងតារាហោរាសាស្ត្ររបស់ខ្មែរយើងអត្តចរិតរបស់មនុស្សពីជូតរហូតដល់កុល ក្បួនរបស់ SV ចាពីលេខ1ទៅដល់លេខ9ចា OK អត្តចរិតលក្ខណៈរបស់ខែនេះគេនិយាយចំពោះខែពីខែមករារហូតទៅដល់ខែធ្នូនៅពេលដែលខ្ញុំឈប់ live ទៅចាំខាង admin គាត់នឹងផុសចាផុសប៉ុន្តែយើងបិទមុខបិទឈាមអីហើយចាដើម្បីឲ្យបងប្អូនបានឃើញចំពោះបុគ្គលដែលចា បុគ្គលដែលរឹងរូសមានះចារឹងរូសមានះចាហើយធ្វើបាបចិត្តមនុស្សដែលជាទីស្រឡាញ់របស់ខ្លួនចាធ្វើបាបចិត្តរបស់មនុស្សដែលជាទីស្រឡាញ់របស់ខ្លួនដោយសារតែគាត់ភ័យគាត់បារម្ភចាគាត់ភ័យគាត់បារម្ភគាត់មកដើម្បីថាមានវិធីអីអត់ដើម្បីជួយចាដើម្បីជួយមនុស្សជាទីស្រឡាញ់របស់គាត់ចា យើងជួយបានលើកលែងតែគេស្ដាប់គេយល់បើគេមិនស្ដាប់គេមិនយល់យើងមិនអាចជួយបានទេចាយើងមិនអាចជួយបានទេចាយើងមិនអាចជួយបានទេហើយអញ្ចឹងគាត់សួរថាចុះបើសិនណាជាមានអានិភ័យអីកើតឡើងតើអាចដល់យ៉ាងម៉េចគាត់សួរថាចាអញ្ចឹងគាត់សួរត្រង់ត្រង់ខ្ញុំឆ្លើយប្រាប់គាត់ត្រង់ត្រង់ចាបើសិនណាជាមានគេ call បើសិនណាជាមានគេ call អីទាំងយប់អីវ៉ាហ្នឹងគឺនឹងហើយឯងគឺនឹងហើយចាគឺនឹងហើយ ចំពោះមនុស្សរឹងរូសគឺបែបនេះចាគឺបែបនេះគឺប្រកាសណាស់ចាពីព្រោះវាមានលេខចាលេខជីវិតរបស់មនុស្សគឺមានលេខចាគឺមានលេខចាយើងមើលទៅយើងឆែកទៅគឺយើងដឹងទាំងអស់តែម្ដងចាគឺយើងដឹងអស់ហើយចាហើយបើយើងបើគេរឹងរឹសចាពិតដោយសារតែយើងស្រឡាញ់គេចាយើងស្រឡាញ់គេយើងចង់ធ្វើអ្វីៗដើម្បីកុំឲ្យគេនឹងមានបញ្ហាអញ្ចឹងហ៎ចាប៉ុន្តែមនុស្សហ្នឹងគឺមនុស្សរឹងរូសចាអញ្ចឹង មានយើងមិនអាចជួយគេបានទេនៅពេលដែលគេរឹងរូសមិនដឹងក្បាលដឹងកន្ទុយបែបនេះចាអញ្ចឹងមានតែចាំតែទូរស័ព្ទទៅចាបើគេទូរស័ព្ទទៅគឺនឹងហើយចាហើយបាច់ឲ្យយកចូលផ្ទះទេឲ្យទៅយកទៅកន្លែងរបស់គាត់នឹងទៅអាហ្នឹងខ្ញុំប្រាប់ឲ្យអស់ទៅចាដើម្បីឲ្យគាត់ត្រៀមចិត្តចាឲ្យគាត់ត្រៀមចិត្តទៅចាមានស្អីចាមានចិត្តយ៉ាងច្រើនទៅអស់ជីវិតទៅប៉ុណ្ណឹងមានអីទៀតចាហ្នឹងហើយមនុស្សរឹងរូសចា យើងមើលឃើញចាដោយសារតែយើងមើលឃើញដឹងថាអញ្ចឹងបើសិនណាជាគាត់នៅតែរឹងរូសគឺនឹងទៅជាអញ្ចឹងអានោះខ្ញុំប្រាប់អញ្ចឹងដោយសារលេខនេះវាប្រាប់មកអញ្ចឹងដែរចាបើគាត់មិនយល់ទេចា។ មានអស់ទៅណាចាមានអស់អីយ៉ាងច្រើនអស់ជីវិតនឹងឯងចាដោយខ្ញុំអ្វីគ្រប់យ៉ាងខ្ញុំនិយាយអស់ហើយខ្ញុំប្រាប់អស់ហើយចាខ្ញុំប្រាប់អស់ហើយខ្ញុំនិយាយអស់ហើយមិនចឹងហ៎ចាប៉ុន្តែបងប្អូនចាគិតពិចារណាដោយខ្លួនឯងទៅចាគិតពិចារណាដោយខ្លួនឯងទៅ ការបំផិតការបំភ័យចាអ្នកនឹងទៅមានបញ្ហាដោយខ្លួនឯងចាអ្នកនឹងត្រូវមានបញ្ហាដោយខ្លួនឯងចា។